នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈខ្ញុំប្រកាសរណាធម្មាទាំងពីរព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃគុណកែវព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈជារតនៈទីពឹងប្រសើរឯកអាតរេណៈដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងរោគាចេវន្តរាយាវិនសន្តោដោយកិរិយាធ្វើបទនមស្ការគុណបរតនត្រ័យកែវទាំង3មានបការៈប្រមាណប៉ុណ្ណេះរោគាភយន្តរាយឧបគ្រោះទាំងឡាយទាំងពួងវិនាសបាត់ទៅកំបីមានសេះសល់ឡើយអេតេនសច្ចវច្ចេនៈសិរីវុទ្ធីហោនតុនិរន្តរាងភាសិតសច្ចវិទ្យនេះសូមទៅជាឱសថទិព្វរនាំងខាំខៀការពារនៅភយន្តរាយទាំងអស់ញ៉ាំងប្រយោជន៍ឲ្យកើនកើតមានដល់ទានាអិសរាធិបតីសម័យដើមកុសលតាយាយពុទ្ធបរិស័ទគ្រប់រូបភពប្រសពពើប្រទះនៅពុទ្ធមង្គលពរទាំងឡាយ4ប្រការកំបីឃ្លាតคลายជាបការៈដតីឡើយអ៊ីតោបរាំងធម្មំទេសេសាមៈទីតីអំពីបទនមស្ការដោយន័យខ្លីសង្ខិតសង្ខេបមានបការៈប្រមាណប៉ុណ្ណេះក្នុងខណៈនេះម្ចាស់ផ្ដើមទានគ្រប់រូបមានឧបាសិកាហេងលៀងហ៊ីត្រូវជាភរិយានៃសពលោកឈុនធារីនិងភរិយាព្រមទាំងបុត្រលោកឈុនធារតនិងភរិយាព្រមទាំងបុត្រអ្នកស្រីឈុនដារិននិងស្វាមីព្រមទាំងបុត្រលោកឈុនស្រីអ្នកស្រីឈុនស្រីពៅនិងស្វាមីព្រមទាំងបុត្រមួយអន្លើដោយញាតិមិត្តសាច់សាលោហិតព្រេងលៀនសន្តានផៅពួងទាំងអស់រួមសន្និបាតនៅក្នុងខណៈគ្រានេះបំពេញបុណ្យតក្កណានុបទានគម្រប់7ថ្ងៃឧទ្ទិសជូនចំពោះវិញ្ញាណក្ខន្ធបាសកឈុនស្រៀងដែលលោកមរណកាលក្នុងជនមាយុ78ឆ្នាំដោយជារាពាធនៅក្នុងខណៈនេះព្រះធម៌ទេសនាពីព្រះអង្គដែលត្រូវសម្ដែងបែបពុច្ឆាវិសិជ្ជនីមួយអង្គជាអ្នកសួរមួយអង្គទៀតជាអ្នកឆ្លើយហើយពីរអង្គនេះមួយអង្គគង់នៅវត្តខេមវ័នបឹងស្នាយមួយអង្គគង់នៅវត្តជ្រោយថ្មសុទស្សនារាមជ្រោយថ្មព្រះអង្គគង់ក្រែខាងស្ដាំដៃអាត្មាពនាមព្រះចិត្តវិមុតរាជាគណៈកិត្តិយសជាព្រះគ្រូចៅអធិការវត្តសុទស្សនារាមជ្រោយថ្មប្រគេនងារបន្ថែមជាព្រះអនុថែឬក៏វិសាច់ជាកថែជាអ្នកឆ្លើយបញ្ហាកម្មនឹងហើយខ្ញុំកណាអាត្មានៅវត្តបឹងស្នាយនាមប្រកបសាវរៈជាអ្នកសួរឬក៏ហៅថាពុច្ឆិកថែអ្នកសួរបញ្ហាកម្មនៅក្នុងគ្រានេះកុំឲ្យពេលវេលាកន្លងទៅវែងឆ្ងាយមិនបាច់វៀតវងវងពាត់អត្តន័យសេចក្តីវែងឆ្ងាយទេសួរធម៌តែម្ដងណាបើសួរទៅព្រះអង្គឆ្លើយអានឹងសួរទៀតតែបើសួរទៅមិនឆ្លើយទេក៏ឈប់សួរដែរហ្នឹងគ្រូសាវរៈចិត្តខ្លាំងប៉ុណ្ណឹងបើថាសួរមិនឆ្លើយឈប់សួរ ហើយថាសួរឆ្លើយសួរទៀតឥឡូវនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីមនុស្សយើងលើលោកនៅលើលោកមានន័យថានៅលើផែនដីនេះមានការកើតមានចាស់នៅក្នុងនឹងមានជារាហើយក៏មានប្រត់ប្រាស់នៃរាពលគឺសេចក្តីស្លាប់ទៅទាំងក្មេងក៏មានទាំងវ័យកណ្ដាលក៏មានទាំងវ័យចំណាស់ក៏មានទាំងវ័យជំនុំក៏មានទាំងវ័យចាស់ទុំក៏មានមានតឹងពិភពលោកទាំងមូលដែលយើងមើលឃើញថាសត្វលោកដែលមានជីវិតមនុស្សមានជីវិតហ្នឹងមានការប្រព្រឹត្តទៅយ៉ាងនេះតែចំណុចឆ្ងល់ថាហេតុអ្វីមនុស្សយើងកើតមកមានចំណីជាអាហារហូបចុកទៅមានកម្លាំងរស់រានមានជីវិតសបាយបាត់ហេវបាត់អីចឹងទៅហើយហូបរហូតពិសារហូតញ៉ាំរហូតឆ្ងល់ថាហេតុអីបានមនុស្សចេះតែស្លាប់ហូបហើយពិសាហើយហូបផឹកទឹកសពបែបយ៉ាងអាហារដែលថាធ្វើឲ្យមានកម្លាំងមានកំហែងមានអាយុជីវិតហ្នឹងហើយចុះហេតុអីបានមនុស្សចេះតែស្លាប់មើលលោកម្ចាស់ដ៏ចម្រើនសូមព្រះអង្គឆ្លើយបញ្ជាក់បន្តិចមើលថាហេតុដូចម្ដេចបានមនុស្សវាចេះតែស្លាប់អ្នកសូមរតនាឆ្លើយតតោបដ្ឋាយៈក្រោយពីបានស្ដាប់វចនំនៅពាក្យថេរស័ក្តិរបស់ព្រះអង្គគ្រូដែលបានលើកបន្ទប់ខ្លួនឯងមិញនេះជាព្រះមហាថែមកប្រមាណប៉ុណ្ណេះឃើញតែញាតិញោមអាចស្ដាប់បានជាពិសេសញោមហេងលៀងហ៊ីអាចស្ដាប់បានតើអង្គណាជាមហាថែអង្គណាជាអនុថែហើយបានរៀបរាប់រាយរាប់ពីកម្មវិធីបុណ្យរហូតដល់លើកជាអតិបច្ឆាសំណួរខាងដើមសួរពីរឿងសេចក្តីស្លាប់ប្រហែលជាចង់ស្លាប់ហើយមកទៅបានសួរពីរឿងស្លាប់ហើយមុននឹងឆ្លើយចម្រើនពរញាតិញោមតិចសូមឱកាសជាងកន្លះម៉ោងចប់ហើយណាអញ្ចឹងសូមស្ដាប់ដោយស្ងាត់បន្តិចកុំច្បុកច្បល់ណោះកុំមាត់ព្រោះចូលមកដល់កន្លែងស្ដាប់ហើយកុំមាត់សូមទុកឱកាសឲ្យម្ចាស់បុណ្យស្ដាប់ពធហើយមួយទៀតរឿងបច្ច័យបូជាឈប់ដើរយកទៅនំទៀតប៉ុណ្ណឹងចោះដល់ម៉ោងស្ដាប់ហើយកុំគិតរឿងបច្ច័យព្រោះថាគេចូលទុកមកដុំទៅនំសិនស្ដាប់សិនព្រោះថ្ងៃនេះអាត្មាទេសជាមួយធម្មកថាចាស់មកក្រុមកំពង់ចាមចាស់ជាងគេប៉ុណ្ណឹងនឹងចាស់ជាងគេហើយអាត្មាក្មេងជំនាន់ក្រោយមកសេរីអាចារ្យនោះព្រះអង្គគ្រូលោកមានវ័យវស្សាចាស់ជរាហើយចឹងថ្ងៃនេះមានវាសនាបានទេសជាមួយព្រះអង្គហើយមិនដឹងថាសួរអីខ្លះទេចាប់ផ្ដើមសំណួរឡើងសួរពីរឿងស្លាប់ព្រោះវាអាងលោកចាស់មានអីអាងមានអាស្លាប់ដល់ពេលអញ្ចឹងសួរពីរឿងស្លាប់ទុកឲ្យហើយអញ្ចឹងញាតិញោមស្ងាត់ចាំស្ដាប់បន្តិចណោះណោះហ្នឹងហើយចាំស្ដាប់បន្តិចចប់ឡើយហន្ទេថេរៈបពិតព្រះមហាថែដែលមានវ័យវស្សាចាស់ជរាដ៏ចម្រើនតកតងជាមួយនឹងសំណួរដែលព្រះអង្គគ្រូលើកឡើងពីខាងដើមសួរថាហេតុអីបានជាមនុស្សសត្វនៅលើលោកយើងនេះចេះតែស្លាប់ព្រោះខ្ញុំកណាហ្នឹងក៏ឃើញដែរឃើញថាមនុស្សស្លាប់សត្វស្លាប់ជាបន្តបន្ទាប់ទាំងអស់ ដល់ពេលមើលឃើញច្រើនឥឡូវនេះព្រះអង្គគ្រូព្រះមហាថែលោកសួរថាហេតុអីបានជាមនុស្សចេះតែស្លាប់ខ្ញុំកណាហ្នឹងដូចជាមិនដឹងទេព្រោះមិនទាន់បានស្លាប់មហាថែចង់ដឹងសាកស្លាប់មើលមើលឃើញដឹងថាហេតុអីបានជាមនុស្សចេះតែស្លាប់សូមនិមន្តជ្រាបសាធុជ្រាបអនុថែក្មេងជារាដុតចៃលវតជារាឡើងមកដល់លើក្រែហើយណាក៏ឆ្លើយមិនដឹងឆ្លើយដែរចម្លើយនឹងចម្លើយថាមិនដឹងដូចមិនសមឈ្មោះសេកឧត្តមបញ្ញាមិនធម្មតាឧត្តមបញ្ញាវាគប្បីតែដឹងគ្រប់រឿងគេហៅលោកតាដឹងគ្រប់រឿងអាមើឆ្លើយមកមើលវាមិនដែលមិនដឹងឆ្លើយបញ្ជាក់បន្តិចមើលសូមរតនាឲ្យចុះបើមិនដឹងមែនឲ្យឆ្លើយថាម៉េចសូមជ្រាបឆ្លើយមកសូមរតនាហន្ទេថេរៈឆ្លើយមកឥឡូវខ្ញុំកណាឆ្លើយតាមជាក់ស្ដែងសិនប៉ុន្តែបើត្រូវយកចោះបើខុសក៏វត្តចោលកុំទុកក្នុងចិត្តបានជាមនុស្សចេះតែស្លាប់មកពីមានជំងឺសូមជ្រាបមកពីមានជំងឺបានស្លាប់ដូចជាមិនទាន់សមហេតុសមផលនៅអាចារ្យកំពុងតែឈឺខេះខេះតែណាមិនដែលពីណាមកពីមានជំងឺវាស្លាប់មើលឆ្លើយបញ្ជាក់ទៀតមើលសូមរតនាកើតចាស់ឈឺស្លាប់មានជំងឺស្លាប់អាចារ្យកំពុងតែឈឺតិចទៀតទៅ60ឆ្នាំអីទៀតទៅណាមកពីមានជំងឺចុះបើគ្រាន់តែឈឺមិនបានស្លាប់ឈឺស្លាប់មកពីពេទ្យមើលមិនជាសូមជ្រាបសាធុមិនបានមើលមិនជាអ្នកសូមឆ្លើយមកពីឈឺធ្ងន់សូមជ្រាបអាម៉េចបានឈឺធ្ងន់សូមឆ្លើយមកពីជំងឺនោះវាមិនស្រាលទេពេទ្យគេថាអញ្ចឹងសូមជ្រាបជំងឺមិនស្រាលបានជាឈឺធ្ងន់ព្រោះជំងឺមិនស្រាលហើយចុះបើជំងឺស្រាលដែរនោះអ្នកខ្លះគាត់ទម្ងន់110គីឡូស្រាប់ឈឺទៅនៅសល់តែ30គីឡូស្រាលហើយនោះវាចេញពីធ្ងន់មកស្រាលអាមើលបញ្ជាក់ឲ្យច្បាស់បន្តិចមើលសូមរតនាហន្ទេថេរៈបានជាមនុស្សសត្វនៅលើលោកនេះចេះតែស្លាប់ចម្លើយពីខាងដើមនោះក៏ត្រូវដែរប៉ុន្តែមហាថែចង់ឲ្យបញ្ជាក់ទៀតបានជាមនុស្សសត្វចេះតែស្លាប់មកពីមនុស្សសត្វទាំងអស់នោះគឺកើតមកដើម្បីតែស្លាប់តែម្ដងសូមនិមន្តជ្រាបសាធុញោមស្ដាប់តន់ណាចម្លើយនឹងដូចមិនតន់ត្រូវទេលើលោកនេះគ្មានពីណាកើតមកចង់ស្លាប់ទេដោយហោចទៅសូម្បីតែអនុថែនិយាយពីមួយថ្ងៃមួយថ្ងៃទៅរៀនលេខអតៈមើលកែងលោមើលដឹងហើយទៅមើលចុះមើលឡើងថាណានៅសល់88ឆ្នាំទៀតបានស័កបានសគត់ព្រោះខ្លាចស្លាប់ហើយបានប្រឹងមើលអតបៈអតេះហ្នឹងមើលអ្នកមនុស្សលើលោកសត្វលើលោកកើតមកគ្មាននរណាម្នាក់មានបំណងចង់ស្លាប់ទេហើយគ្មានកើតមកប្រាថ្នាដើម្បីស្លាប់ដែរអត់ប្រាថ្នាសោះសូម្បីតែលោកគ្រូសាវរៈក៏មិនប្រាថ្នាសេចក្តីស្លាប់ដែរចុះមិនបានចេះតែស្លាប់សូមរតនាបញ្ជាក់មកមើលហន្ទេថេរៈមនុស្សកើតមកគ្មានអ្នកចង់ស្លាប់ត្រូវហើយប៉ុន្តែមនុស្សយើងសត្វទាំងឡាយកើតមកគឺសម្រាប់តែស្លាប់មិនចង់ស្លាប់តែសម្រាប់តែស្លាប់អាហ្នឹងព្រះមហាថែក៏ដោយកើតមកមហាថែមានចង់ស្លាប់ឯណារាល់ថ្ងៃនឹងឈឺរហូតតែពេទ្យរហូតតែពុទ្ធោនោះប៉ុន្តែទីបំផុតទៅស្លាប់តិចទៀតក្លាយជាប្រសពហែមកជុំក្រុងប្រសពគ្រូសាវិរៈទីបំផុតត្រូវចឹង ត្រូវស្លាប់ចឹងអត់ចង់ទេប៉ុន្តែទីបំផុតក៏ទៅស្លាប់មានន័យថាសត្វទាំងឡាយកើតមកហ្នឹងគឺសម្រាប់ស្លាប់តែម្ដងហើយសម្រាប់ស្លាប់នេះមិនមែនខ្ញុំកណាអ្នកថាទេគឺព្រះសម្មាសម្ពុទ្ធលោកសម្ដែងអញ្ចឹងសូមជ្រាបសាធុព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់លោកទ្រង់ត្រាស់សម្ដែងអញ្ចឹងអមើអ្នកព្រះបរមលោកនាថព្រះអង្គទ្រង់មានប្រាស់តម្រាស់សម្ដែងអំពីរឿងនេះយ៉ាងដូចម្តេចទៅសូមរតនាឆ្លើយផន្តេថេរៈលោកសម្ដែងពីរឿងសត្វដែលកើតមកហើយត្រូវស្លាប់ទៅវិញនេះមានច្រើនកន្លែងណាស់នៅក្នុងធម្មបទកថាលោកសម្ដែងថាសព្ពេសត្តាមរិសន្តិមរណន្តੰហេជីវិតੰថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណស្ដាប់បានទេញាតិញោមស្ដាប់បានទេញាតិញោមស្ដាប់បានទេបានថាម៉េចនោះដែលអាត្មាថានោះណាអ្នកប្រាជ្ញនៅក្នុងពុទ្ធសាសនាលោកថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយនឹងសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណឃើញទេអញ្ចឹងជីវិតយើងដែលកើតមកហ្នឹងគឺទីបំផុតគឺត្រូវស្លាប់នឹងហើយអញ្ចឹងបានយើងចេះតែស្លាប់ហ្នឹងមកពីរូបរាងកាយយើងកើតមកហ្នឹងគឺត្រូវតែស្លាប់អញ្ចឹងមួយទៀតលោកសម្ដែងថាអនិច្ចាវតសង្ខារាបាតវយធម្មិនោបច្ចត្វាជាដើមលោកថាចេះលោកថាសង្ខារធម៌ទាំងឡាយមិនទៀងទេមានកិរិយាកើតឡើងតែងតែវិនិច្ឆ័យទៅវិញជារឿងធម្មតាសង្ខារធម៌ទាំងឡាយហ្នឹងស្អីទៅសង្ខារធម៌ទាំងឡាយសង្ខារធម៌សំដៅទៅលើចិត្តចេតសិកនិងរូបចិត្តចេតសិកនិងរូបហ្នឹងដែលវាបានមកយើងនេះពីចុងសក់ដល់បាតជើងមនុស្សម្នាក់ហ្នឹងវាកើតឡើងពីចិត្តចេតសិកនិងរូបហ្នឹងដែលយើងហៅថាខណ្ឌ5ហើយកាលណាបើសង្ខារទាំងឡាយហ្នឹងវាតាក់តែងហើយវាវិនិច្ឆ័យទៅវិញជារឿងធម្មតាគេណាវិនិច្ឆ័យទៅវិញជារឿងធម្មតារបស់សត្វទាំងឡាយហ្នឹងចឹងហើយយើងទាំងអស់គ្នាសព្វសត្វទាំងឡាយដែលបានបដិសន្ធិនៅលើលោកយើងនេះហើយហ្នឹងគឺត្រៀមតែថ្ងៃសម្រាប់លះលោកនេះពលគឺស្លាប់ត្រឡប់ទៅវិញទេដោយញាតិញោមទាំងអស់គ្នាទាំងអាត្មាទាំងញាតិញោមទាំងឡាយទាំងពួងទាំងអស់គ្នាហ្នឹងព្រះមហាថេរលោកថាគ្មានពីណាចង់ស្លាប់ទេបើនិយាយពីរឿងដាក់ពាក្យស្លាប់ក៏គ្មានពីណាដាក់ពាក្យចង់ស្លាប់ដែរប៉ុន្តែទីបំផុតទៅយើងទាំងអស់គ្នាជាប់ជាបេក្ខជនដែលត្រូវស្លាប់ទាំងមិនដឹងខ្លួនមើលមានញោមណាដែលអត់ជាប់ជាបេក្ខជនដែលត្រូវស្លាប់ទេមានទេអត់មានទេអត់មានទេស្ដាប់យល់ទេណាញោមស្ដាប់យល់ណាមហាថែសួរធေါ်ជ្រៅពេកទេសុទ្ធតែជាប់ជាបេក្ខជនដែលត្រូវស្លាប់ទាំងអស់តាំងតែពីបដិសន្ធិក្នុងពោះម្ដាយមកពេលណាជាប់ពេលនោះមច្ចរាជតាមតនកន្លែងណាស្លាប់កន្លែងនោះចឹងហើយយើងទាំងអស់គ្នានេះនឹងសពសត្វទាំងឡាយហ្នឹងគឺថាកើតមកហើយគឺសម្រាប់តែលះលោកនេះត្រឡប់ទៅវិញទេអញ្ចឹងខ្ញុំកណាប្រគេនព្រះមហាថេរឲ្យហើយថាសត្វទាំងឡាយព្រះសម្មាសម្ពុទ្ធលោកសម្ដែងពយល់ប្រាប់យើងថាកើតមកហើយគឺតែងតែស្លាប់បាត់បង់ជីវិតទៅវិញជាទីបំផុតចឹងប្រយ័ត្នផងព្រះមហាថេរសូមនិមន្តជ្រាបសាធុជ្រាបត្រង់ន័យនេះសមទៅនឹងព្រះពុទ្ធវចនៈព្រះអង្គសម្ដែងអំពីអនិច្ចលក្ខណៈ និច្ចលក្ខណៈធម៌ដែលមាននៅក្នុងសន្តានជានិច្ចហ្នឹងទុក្ខំអនិច្ចំអនត្តាប្រព្រឹត្តទៅជាធម្មតាហើយព្រះនុថែឆ្លើយមកមិញថាជីវិតនឹងកើតមកតែងតែស្លាប់សម្រាប់ស្លាប់បើយើងនិយាយទៅប្រហែលជាម្នាក់ម្នាក់យកសម្បកសម្បករូបសម្បកជីវិតនឹងយករបស់ដែលមានដែនកំណត់មានដែនកំណត់វាអត់យករបស់ដែលជាអមតៈមកណាម្ចាស់ថ្លៃប៉ុន្តែមានទេអនុថែរបស់ដែលកិច្ចផុតអំពីអាដែនកំណត់មានសេចក្តីស្លាប់នឹងទៅរកភាពអមតៈនឹងមានដែរឬទេហើយបើមាននឹងធម៌នឹងព្រះសម្មាសម្ពុទ្ធសម្ដែងយ៉ាងដូចម្ដេចទៅសូមរតនាផន្តេថេរៈបើកើតមកហើយមានរូបរាងកាយហើយឲ្យកិច្ចពីស្លាប់មិនមានបើកិច្ចពីស្លាប់មិនមានទេលោកសម្ដែងថាអ្នកអន្តលិខេអ្នកសមុត្តមិច្ឆេនបបតានំវិវរੰពវិសៈនវិជ្ជទេសោចកតបទេសោយត្រថិតੰនបសហយមច្ចុលោកថាបុគ្គលណាមួយដែលមិនចង់ស្លាប់ហើយធ្វើដំណើររត់គេចពូនសំងំនៅក្នុងបាតសមុទ្រក្តីកណ្ដាលអាកាសក្តីកណ្ដាលសមុទ្រក្តីអត់មានទីណាដែលមច្ចរាជមិនអាចទៅផ្ដាច់ផ្ដិលជីវិតសត្វនោះទេកន្លែងណាក៏មានមច្ចរាជទៅផ្ដាច់ផ្ដិលជីវិតរបស់សត្វដែរអមតៈដែលព្រះមហាថេរចង់ដឹងថាមានទេតែកន្លែងហ្នឹងថាមានបើមិនចង់ស្លាប់វាតោះតែកុំកើតអាហ្នឹងបើអត់មានកើតអាហ្នឹងគឺអត់មានស្លាប់ទេកាលណាបើកើតហើយគឺត្រូវតែស្លាប់បើមានរូបហើយរូបបតិតិជារូបបាំងកាលណាបើសង្ខាវតៈតែងឲ្យមានរូបហើយរូបនោះត្រូវតែវិនិច្ឆ័យទៅវិញទោះបីជារូបនោះរឹងប៉ុណ្ណាក៏ដោយទីបំផុតគឺត្រូវតែវិនិច្ឆ័យដោយប្រាសាទអង្គរវត្តថ្មការធ្វើដំបូងល្អស្អាតឥឡូវហ្នឹងវាចេះទៅបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអាហ្នឹងថ្មផងទៅបន្តិចម្ដងអញ្ចឹងអត់មានអមតៈទេកាលណាបើសង្ខាតតែងហើយគឺអត់មានអមតៈទេអាហ្នឹងខ្ញុំកណាប្រគេនព្រះមហាថែប៉ុណ្ណឹងសូមជ្រាបសាធុជ្រាបព្រះអនុថែត្រង់ថាកិច្ចឲ្យផុតអំពីសេចក្តីស្លាប់ដោយសង្ខាតតែងទៅជានាមធម៌និងរូបធម៌ហើយនោះมันអាចកិច្ចបានឡើយចុះមនុស្សសត្វទាំងឡាយធម្មជាតិកើតមកលើលោកនេះអត់មាននរណាម្នាក់ចង់ស្លាប់ទេញោមម្ចាស់ថ្លៃមានទេហើយចុះហេតុដូចម្ដេចបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីស្លាប់នេះសូមរតនានិមន្តឆ្លើយផន្តេថេរៈបើទោះបីជាមនុស្សមិនចង់ស្លាប់ក៏ដោយក៏ពពុទ្ធបង្រៀនពីរឿងសេចក្តីស្លាប់នឹងដែរបរៀនឲ្យដឹងមុនថាជីវិតរបស់យើងនឹងទីបំផុតត្រូវស្លាប់កុំលយពេកកុំក្រន់បើពេកព្រោះទីបំផុតទៅគឺស្លាប់ទាំងអស់គ្នាបរៀនប្រាប់យើងឲ្យហើយដើម្បីឲ្យយើងត្រៀមថារូបរាងកាយនេះទីបំផុតត្រូវបែកធ្លាយហើយបើយើងអត់ដឹងមុនទេអត់បានត្រៀមកើតទេដូចយើងនៅក្នុងផ្ទះអញ្ចឹងដែលអាត្មាវាយវិហារចោលអញ្ចឹងទៅហៅជាងទៅហៅក្រុមហ៊ុនគេមកសិក្សាថាវិហារហ្នឹងទុកបានទេគេថាដៃគុណទុកបានត្រឹម5ឆ្នាំបើដៃគុណជួសជុលបានត្រឹម5ឆ្នាំតែបើមិនជួសជុលទេវាយចោលធ្វើថ្មីទៅដល់ពេលដែលយើងដឹងមុនយើងវាយវិហារចាស់ចោលយើងធ្វើវិហារថ្មីត្រៀមសម្រាប់វិហារថ្មីចុះបើយើងអត់ដឹងមុន ដល់ពេលត្រូវបាក់ទៅយើងធ្វើអាថ្មីមិនតាន់ផ្ទះសំបែងយើងដូចគ្នាឲ្យតែផ្ទះរៀងត្រុតត្រោមខ្យល់មករៀងលកើរញីរញ័របន្តិចតាំងត្រៀមអផ្ទះយើងមើលទៅនៅមិនបានយូរទេគិតត្រៀមដល់ពេលយើងដឹងថាផ្ទះយើងនៅប្រហែល2ឆ្នាំទៀតប្រើការលែងកើតហើយយើងប្រកាសជាត្រៀមផ្ទះថ្មីចុះបើយើងអត់ដឹងថាផ្ទះនឹងវាត្រូវបាក់2ឆ្នាំទៀតស្រាប់តែអត់បានត្រៀមដល់ម៉ោងបាក់តែម្ដងបានអីនៅទៀតតន់ទេយាយតន់ទេនោះតន់ទេតន់ថាម៉េចដោយអាត្មាថាហ្នឹងឯងនងអាត្មាថាតន់អញ្ចឹងមែនយ៉ាងណាវិញរូបរាងកាយរបស់យើងនេះទីបំផុតទៅត្រូវបែកធ្លាយដូចញោមប្រុសរូបរាងកាយគាត់នៅណាឥឡូវនៅណារូបរាងកាយគាត់នៅចេតិយបថវីបូជាអគិបូជាបថវីបូជាយើងហៅថាបញ្ចុះនេះអាកន្លែងនឹងមួយប្រាប់ថាអូញោមកគាត់បូជានៅក្នុងដីអត់ទេដេចគុណបញ្ចុះលោកថាបូជាបថវីបូជាចារអត់ទេបញ្ចុះអាបូជាបញ្ចុះហ្នឹងគេហៅថាបតវីបូជាបូជាដោយដីអគិបូជាបូជាដោយភ្លើងអញ្ចឹងវាបូជាដូចគ្នាវាគាត់តែមួយបូជានៅដីមួយគឺបូជាដោយភ្លើងនៅក្នុងពុទ្ធសាសនាមាន4នោះមួយទៀតនោះថ្មសានបូជាពីជំនាន់ព្រះគេយកទៅបោះចោលនៅក្នុងព្រៃថ្មសានឆ្ងាយហ្នឹងទៅយកកណាត់រោមមួយយកទៅបោះចោលនៅនោះអាហ្នឹងគេហៅបូជាដែរថ្មសានបូជាហើយមួយវិញទៀតយកទៅបដែតទឹកឧតកៈបូជាគេបដែតទឹកប្រទេសឥណ្ឌានៅបដែតរាល់ថ្ងៃនោះអានោះក៏បូជាដែរបូជាដោយទឹកសរុបមកទីបំផុតរូបរាងកាយយើងគឺត្រូវបែកធ្លាយដូចញោមប្រុសចឹងបែកធ្លាយរូបរាងកាយគាត់ប៉ុន្តែការបែកធ្លាយរូបរាងកាយគាត់ហ្នឹងពេលដែលគាត់ដឹងថាជីវិតយើងត្រូវស្លាប់រូបរាងកាយយើងត្រូវបែកធ្លាយគាត់ត្រៀមសម្រាប់ខ្លួនគាត់ត្រៀមអីត្រៀមរូបរាងកាយថ្មីរបស់គាត់មួយទៀតមិនមែនចេតិយទេចេតិយនឹងត្រៀមរួចហើយសម្រាប់កូនចៅប្រពន្ធគាត់ដាក់រូបរាងកាយគាត់និយាយរឿងចេតិយហ្នឹងញោមស្អីនៅខឹងនៅឡើយឲ្យទៅទេសនានៅក្នុងទេសបានប្រហែលនាទីញោមទេសបានជាង20នាទីចេតិយកូនចៅត្រៀមសម្រាប់រូបរាងកាយគាត់ដល់ពេលគាត់ត្រៀមខ្លួនឯងគឺអ្វីសេចក្តីល្អរបស់គាត់ទានសិលភាវនារបស់គាត់ក្រោយអំពីគាត់ចុតិទៅវិញ្ញាណរបស់គាត់ទៅរករូបរាងកាយថ្មីមួយទៀតឯរូបរាងកាយចាស់ភរិយាគាត់កូនគាត់ចៅគាត់យកទៅណាយកទៅគាត់អត់ដឹងទេគាត់ត្រៀមរូបរាងកាយរបស់គាត់មួយទៀតមានន័យថាគាត់ទៅកើតកន្លែងមួយទៀតទៅតាមកម្មដែលគាត់បានសន្សំគាត់ធ្វើបុណ្យបានច្រើនឲ្យទានរក្សាសិលចម្រើនមេត្តាភាវនាឥឡូវនេះគាត់ទៅកើតជាមនុស្សបាន6ថ្ងៃនៅក្នុងផ្ទៃម្ដាយគាត់ដល់9ខែ10ថ្ងៃគាត់កើតមកគាត់មានរូបរាងកាយរបស់គាត់មួយទៀតស្អាតជាងបច្ចុប្បន្នច្រមុះវែងមិនកពិតដូចមហាថែទេថ្លឹកកជីកស្អាតដូចអាត្មាមិនកពិតដូចមហាថែទេច្រមុះដូចសេកដូចអាត្មាដែរមិនកពិតដូចមហាថែទេកំពង់កវែងអញ្ចឹងមិនឡើងកតាញ់ដូចមហាថែទេឃើញទេអញ្ចឹងគាត់សំបុណ្យរបស់គាត់រូបរាងកាយថ្មីរបស់គាត់តាមអំណាចនៃបុណ្យល្អជាងបច្ចុប្បន្នគាត់ដឹងថាទីបំផុតត្រូវស្លាប់ដូច្នេះគាត់ធ្វើបុណ្យគ្រាន់តែថ្ងៃឆ្លងចេតិយចែកទានឲ្យប្រជាពលរដ្ឋពុទ្ធបរិស័ទនោះហើយគឺជាការសន្សំរូបរាងកាយថ្មីហើយមិនបានគាត់ដឹងគាត់ត្រូវសន្សំដោយសារគាត់ដឹងថាឲ្យពុទ្ធប្រាប់ហើយតែយើងរស់មិនបានរហូតទេទីបំផុតត្រូវស្លាប់ហើយហើយតែស្លាប់ទៅទៅណាទៅកន្លែងផ្សេងទៀតអាកន្លែងនោះកន្លែងណាតាមអំណាចកម្មដែលយើងសន្សំចឹងហើយគាត់ធ្វើបុណ្យរក្សាសិលចម្រើនមេត្តាភាវនាគាត់ឧទាហរណ៍ថាបើគាត់កើតឋានសួគ៌ឥឡូវនេះនៅឋានសួគ៌ពេញរូបពេញរាងនៅឋានសួគ៌មើលមកយើងកំពុងតែមើលមកយើងហ្នឹងហើយអត់ចង់កើតជាមនុស្សទៀតទេព្រោះមនុស្សនេះពិបាកណាស់ពិបាកណាស់នៅឋានសួគ៌នោះស្រួលហើយបើកើតជាមនុស្សដូចបញ្ជាក់មិញអញ្ចឹងបាន6ថ្ងៃនៅក្នុងផ្ទៃម្ដាយគាត់ 9ខែ10ថ្ងៃកើតមករូបរាងយ៉ាងម៉េចតាមបុណ្យគាត់ដែលគាត់សន្សំរូបចាស់យើងយកទៅដុតចោលយកទៅកប់ប៉ុន្តែរូបរាងថ្មីរបស់គាត់គាត់សន្សំបានប៉ុណ្ណាតាមកម្មរបស់គាត់មានម៉ែឪយ៉ាងម៉េចបងប្អូនយ៉ាងម៉េចកូនយ៉ាងម៉េចដល់ពេលមានប្រពន្ធប្រពន្ធយ៉ាងម៉េចញាតិមិត្តយ៉ាងម៉េចមានឬក្រយ៉ាងម៉េចគឺគាត់កែច្នៃខ្លួនគាត់ពេលដែលគាត់នៅរស់ដល់ពេលដែលគាត់ទៅកើតមួយកន្លែងទៀតគឺតាមកម្មដែលគាត់បានសន្សំខ្លួនឯងអញ្ចឹងពុទ្ធលោកដឹងថាមនុស្សត្រូវតែស្លាប់ហើយចោះចាំបាច់យកមកប្រាប់ធ្វើអីបើគេខ្លាចគ្រប់គ្នារឿងងាប់នឹងពីណាដែលចង់ស្ដាប់តែទោះបីជាខ្លាចក៏ដោយឲ្យដឹងគ្រប់គ្នាទៅដើម្បីឲ្យយើងត្រៀមខ្លួនកុំឲ្យរាល់ថ្ងៃរស់រស់ដូចអត់ស្លាប់ដឹងប៉ុណ្ណឹងហើយពុទ្ធប្រាប់ប៉ុណ្ណឹងហើយពយល់ប៉ុណ្ណឹងហើយយើងមើលរាល់ថ្ងៃពេលខ្លះរស់ដូចខ្លួនឯងអត់ស្លាប់អញ្ចឹងរស់ដូចអត់ស្លាប់អញ្ចឹងដល់ពេលយើងដឹងថាទីបំផុតស្លាប់មិនបាច់ចាំទៅចង់ឲ្យពីណាស្លាប់ទេពីព្រោះទីបំផុតសូម្បីតែយើងក៏ស្លាប់អ្នកដែលយើងចង់ឲ្យស្លាប់ហ្នឹងគេក៏ស្លាប់ដូចគ្នាចាំបាច់ចាំទៅចង់ឲ្យពីណាស្លាប់បើទីបំផុតយើងស្លាប់ទាំងអស់គ្នាឃើញទេដល់បានទេញោមញោមអើយហើយក្រោយពីស្លាប់ទៅលះបង់ប្តីប្រពន្ធកូនទ្រព្យសម្បត្តិគ្រប់បែបយ៉ាងកិត្តិយសអីទាំងអស់នៅលើលោកនេះទៅតែម្នាក់ឯងទៅហើយយើងមិនចាំបាច់ចាំទៅបំផ្លាញអ្នកដតីឯណាទេពីព្រោះទីបំផុតទៅទាំងយើងទាំងអ្នកដតីក្រោយពីស្លាប់ទៅគឺលះបង់អ្វីទាំងអស់នៅលើលោកនេះអត់មានយកទៅតាមខ្លួនបានទេអញ្ចឹងនៅពេលណាដែលយើងដឹងពីរឿងថាទីបំផុតត្រូវស្លាប់យើងកែច្នៃខ្លួនយើងឲ្យក្លាយទៅជាមនុស្សល្អសម្រាប់សង្គមយើងរស់នៅដង្ហើមយើងនៅដកពេលណាយើងសុខខ្លួនយើងពេលហ្នឹងដង្ហើមយើងនៅដកពេលណាយើងបានប្រយោជន៍ដល់អ្នកនៅជុំវិញខ្លួនដង្ហើមនៅដកពេលណាយើងបានសន្សំសេចក្តីល្អសម្រាប់ទៅជាតិខាងមុខទៀតអញ្ចឹងពុទ្ធប្រាប់យើងពីរឿងស្លាប់មិនមែនបំភ័យយើងទេឲ្យយើងស្វែងរកទីពឹងដោយមហាថែលោកដឹងលោកបួសយូរអញ្ចឹងលោកដឹងថាអូអញទីបំផុតត្រូវស្លាប់ហើយអញ្ចឹងមកលោកបួសរហូតហ្នឹងគេណាទីទៀតក្លាយទៅជាប្រសពហ្នឹងហើយក្លាយទៅជាប្រសពវត្តបឹងស្នាយពីព្រោះបឹងស្នាយមានប្រវត្តិសក្រាចសិទ្ធិប្រសពសម្ដេចឧត្តមមនីម៉ែនទួននៅក្នុងលោកគ្រូម៉ៅមនក៏ប្រសពនៅក្នុងមុនមុនមុនព្រះមហាថែហ្នឹងដល់ពេលឥឡូវព្រះមហាថែទៀតវាទៅជាប្រសពសាវរៈមួយទៀតដល់ពេលជ្រោយថ្មគ្រូអនធៀងអានសឹកបាត់ឥឡូវកូនមួយអញ្ចឹងសក្រាចក្រោយមិនស្រួលសឹកទៀតនឹងតាមលោកមុនមុនណាញោមហ្នឹងហើយអញ្ចឹងនៅដល់ប្រសពទៅហ្នឹងហើយកុំភ័យរឿងស្លាប់ទីបំផុតគង់តែស្លាប់ទេថ្ងៃហ្នឹងដូចសួរពីរឿងស្លាប់ច្រើនណាស់ថ្ងៃហ្នឹងហើយផងមិនស្រួលតាមមើលឥឡូវខ្ញុំកណាឆ្លើយត្រួសត្រាសប៉ុណ្ណេះពីរឿងថាមនុស្សមិនចង់ស្លាប់មិនបានប្រពុតប្រាប់តែពីរឿងស្លាប់នឹងធ្វើអីឲ្យមនុស្សភ័យហ៎ថាមែនទេឲ្យមនុស្សដឹងមុនហើយឲ្យមនុស្សត្រៀមខ្លួនសូមព្រះមហាថែនិមន្តជ្រាបសាធុកឡោសេមុខដូចកឡោកឡោសេហ្នឹងមិនមែនសំដៅទៅលើមុខដូចថាសញោមទេណាញោមណាកឡោសេភាសាបាលីថាឆ្លាតបាលីថាកឡោសេសេឡើងថ្វាំងថ្វាំងរីអ្នកកឡោសេឆ្លាតឆ្លុំអញ្ចឹងសូមទៅសើមួយថាឆ្លាតឆ្លុំប្រាប់បរិវារស័ព្ទរបស់ឆ្លាតអឺចេះសរសើរមហាថែថាដឹងអំពីសេចក្តីស្លាប់ហើយខំប្រឹងកិច្ចអំពីសេចក្តីស្លាប់ហ្នឹងសាងឧបនិស្ស័យបួសរហូតចង់ដែរញោមចង់ប៉ុន្តែក្នុងការប្រព្រឹត្តទៅនៅក្នុងជីវិតនេះមនុស្សយើងម្នាក់ម្នាក់មានសង្គ្រាមត្រូវច្បាំងញោមញោមជាកុហកក៏មានសង្គ្រាមត្រូវច្បាំងអវិជ្ជោសង្គ្រាមច្បាំងជាមួយនឹងសេចក្តីយល់ដឹងមិនគ្រប់សពខំប្រឹងរៀនខំប្រឹងសិក្សាខំប្រឹងឆ្វេងយល់ទុរភឹកសង្គ្រាមច្បាំងជាមួយនឹងសេចក្តីមិនគ្រប់គ្រាន់ខ្វះទ្រព្យខ្វះលុយខ្វះកាក់ខ្វះពេជ្រខ្វះមាសឥឡូវមាសឡើងប្រមាណហើយញោមញោមអើយប្រមាណហើយជិត5000 ដែរអូដូចជា 4800 ហើយកាន់តែខ្វះទៀតញោមត្រូវច្បាំងធ្វើម៉េចលោកប្រុសជាប្តីខំប្រឹងរកអលង្ការឲ្យប្រពន្ធរកលុយរកទ្រព្យសម្បត្តិដើម្បីបានទិញអលង្ការមកប្រែងប្រពន្ធឲ្យសប្បាយចិត្តកន្លះខែអញ្ចឹងទៅណាអានោះសិតរឿងច្បាំងឲ្យញោមម្ចាស់ថ្លៃច្បាំងគេផ្សាយគេផ្សាយញោមគេផ្សាយអើច្បាំងនឹងអីទៀតជាធិសង្គ្រាមច្បាំងជាមួយរោគាជាធិអញ្ចឹងញោមត្រូវឆ្វេងយល់ឲ្យច្បាស់អំពីអាហារភោជនអាហារដែលយើងជាវពីផ្សារក្តីជាវពីកន្លែងណាក៏ដោយក៏យើងត្រូវដឹងពីអាហាររូបធម៌ទាំងអស់នោះតើមានធម៌ពលសម្រាប់ចិញ្ចឹមជីវិតនឹងឲ្យសុខឬក៏បណ្ដាលឲ្យកើតរោគនឹងតាំងពីអ្នកលក់តាំងពីអ្នកទិញតាំងពីអ្នកប្រើប្រាស់បរិភោគត្រូវយល់ដឹងទាំងអស់នេះអាទាំងអស់ហ្នឹងឯងដែលព្រះអនុថែឆ្លើយមកថាចុងក្រោយស្លាប់ទៅនឹងឯងគឺកសាងនៅរូបថ្មីកសាងនៅភពថ្មីកសាងនៅកំណើតថ្មីគឺដោយអំណាចកម្មអំណាចកម្មដ៏សេះណាញោមម្ចាស់ថ្លៃមកជីវិតនឹងកម្មច្រើនណាស់ទាំងល្អទាំងអាក្រក់តែដល់ពេលនាំសត្វឲ្យទៅកើតគឺនៅចំណែកកម្មដ៏សេះណាមួយដែលមានកម្លាំងញោមអឺញោមម្ចាស់ថ្លៃឧទាហរណ៍ថាអាត្មាអស់បជនពីលោកសងទៅទៅជាកុហកវិញឧទាហរណ៍មានន័យថាសឹកចាកសិក្ខាបទណាញោមអស់បជនពីលោកសងទៅជាកុហកវិញហើយលោកតានេះនៅបួសមួយជីវិតនេះនេះលោកតានេះនៅបួសមួយជីវិតអាត្មាទៅមានគ្រួសារឧទាហរណ៍ទេណាឧទាហរណ៍ទៅមានគ្រួសារដល់ពេលអញ្ចឹងទៅ32ឆ្នាំនៅក្នុងភេទជាបព្វជិតប្រព្រឹត្តនៅសេចក្តីល្អដល់ពេលទៅជាកហិវាសវិញអាល័យទៅប្រកបចិត្តភរិយាណាដល់ពេលអញ្ចឹងមិនបានគិតទានសិលភាវនាស្រាប់តែដល់ពេលកំណត់អាយុដែលត្រូវអស់នឹកឃើញតែអាកន្លែងដែលខ្នក់ចិត្តជាមួយទៅប្តីប្រពន្ធហ្នឹងអាកម្មដ៏សេះហ្នឹងដែលនាំអាត្មាទៅកើតនៅអវិជ័យបើសិនជាស្ថិតនៅក្នុងចិត្តលោភៈអាហ្នឹងទៅជាប្រែតបើស្ថិតនៅក្នុងទោសៈទៅជានរកបើស្ថិតនៅក្នុងមោហៈវែងទៅជាសតិរិច្ឆានអាកម្មដ៏សេះតិចតួចហ្នឹងកម្មណាដែលមានកម្លាំងនាំសត្វឲ្យទៅកើតតាមវិបាកកម្មរបស់ខ្លួនដែលបានធ្វើឥឡូវនេះគូសវាសប៉ុណ្ណឹងសួរអនុថែទៀតហើយកុំឲ្យរវល់ពេកសួរថាមើលអ្នកកម្មដ៏សេះដែលនាំសត្វឲ្យទៅកើតបន្ទាប់អំពីស្លាប់ទៅទៅកើតនៅទីណាខ្លះទៅអ្នកសូមរតនានិមន្តឆ្លើយកើតទីណាកើតឯណាញោមប៉ិនសុំមកសំណួរទៀតបានភ្ញៀវវាមកហ្នឹងភ្ញៀវព្រោះលោកផ្លែកអត់សូវភ្លឺភ្នែករឿងងឹតសវាំងអាត្មាច្បាស់តែមកមកតុកដឹងតែមកតុកមកអញ្ចឹងសុំមកសំណួរទៀតបានហើយដល់មកភ្ញៀវមែនទេម្ចាស់ប៉ុនណែហ្នឹងហើយក៏អញញឹមមកស្ដាប់សត្វស្លាប់ហើយទៅកើតកន្លែងណាខ្លះហើយចង់ដឹងកន្លែងណាខ្លះហ្នឹងប្រហែលជាផងទៅចាំមើលមើលញោមកន្លែងណាខ្លះសត្វដែលស្លាប់ទៅទៅកើតបើនិយាយពីភូមិមានភូមិ3កាមភូមិ1រូបភូមិ1អរូបភូមិ1ដែលញោមប្រុសគាត់ស្លាប់ទៅទៅកើតភូមិ3ហ្នឹងប៉ុន្តែមិនដឹងភូមិណាយើងមើលវាមិនឃើញមើលវាមិនឃើញអញ្ចឹងរៀបរាប់ប្រាប់ញោមមកហើយហើយមហាថែស្ដាប់ផងចង់ទៅកន្លែងណាដាក់ទីម៉ងឲ្យហើយភូមិមាន3កាមភូមិ1រូបភូមិ1អរូបភូមិ1កាមភូមិមាន11ជាន់អបាយភូមិ4ស្គាល់អបាយភូមិអីយាយស្គាល់ទេយាយស្គាល់អបាយភូមិទេអត់ទេ ធ្លាប់ទៅសោះធ្វើឯណាមិនស្គាល់ភ្លេចទេអីអបាយភូមិ4មនុស្ស1ឋានសួគ៌6ជាន់អាហ្នឹងគេហៅថាកាមភូមិអបាយភូមិ4នរកធ្លាប់ទៅដែរប្រែតធ្លាប់ទៅដែរអសុរកាយធ្លាប់ដែរតិរឆានអាហ្នឹង4គេហៅថាអបាយភូមិភូមិអត់បាយភូមិហ្នឹងភូមិគ្មានសេចក្តីសុខភូមិហ្នឹងណាហើយមួយទៀតមនុស្សហើយឋានសួគ៌6ជាន់សរុបទៅវា11អាហ្នឹងគេហៅថាកាមភូមិដល់ពេលរូបភូមិភូមិអត់រូប16ជាន់រូបភូមិភូមិមានរូប16ជាន់ដល់ពេលអរូបភូមិ4ជាន់សរុបទៅ11បូក16បូកនឹង4ឃើញប្រមាណ31អញ្ចឹង31ហ្នឹងកន្លែងយើងហើយហ្នឹងអត់មានរួចពីកន្លែង31ហ្នឹងទេដាច់ខ្យល់ភឹសទៅអា31តែទៅតែមួយកន្លែងទេណាតែច្រឡំទេឯងទៅអាល្អផងអាក្រក់ផងអត់ទេទៅតែមួយទេកន្លែងណាដែលនឹកឃើញចុងក្រោយជីវនចិត្តចុងក្រោយតោងវាហើយទៅកន្លែងនោះហើយបើថាឋានសួគ៌ឋានសួគ៌ហើយបើថាមនុស្សមនុស្សហើយបើថានរកនរកហើយណាញោមញោមអើយចង់ទៅកន្លែងណាឋានសួគ៌មែនចុះឲ្យទៅឥឡូវទៅដែរយោកវីប្រកេះចង់ដាច់ឮថាឋានសួគ៌ហ្នឹងចង់ទៅបើមិនមែនឥឡូវទេដូចគុណអើយ70ឆ្នាំទៀតអីទៅចឹងខ្ញុំកណាឆ្លើយប៉ុណ្ណឹងថាសត្វក្រោយអំពីចុតិហើយទៅបដិសន្ធិ31កន្លែងហ្នឹងព្រះមហាថែចង់ទៅកន្លែងណាទៅតាមនឹងចោះសូមនិមន្តជ្រាបសាធុជ្រាប31កន្លែង31កន្លែងនេះបើសិនជាក្នុងចិត្តរបស់យើងទៀបនឹងធ្វើដំណើរជាប់ដោយទានជាប់ដោយសិលជាប់ដោយភាវនាអញ្ចឹងមានមនុស្សមានទេវតា6មានព្រហ្ម16និងព្រហ្មឥតរូប4ហ្នឹងសម្រាប់អ្នកដែលមានចិត្តជាប់នៅក្នុងទានសិលភាវនាចុះអនុថែដ៏មានសិរីសួស្តីសត្វដែលត្រូវទទួលបុណ្យនេះម្ចាស់ផ្ដើមទានកំពុងធ្វើបុណ្យណាតើបុណ្យនឹងឧទ្ទិសទៅឲ្យសត្វនៅក្នុងកើតនៅក្នុងកំណើតណាហើយបើកំណើតនោះដែលត្រូវទទួលផលបុណ្យតើម្ចាស់ទានត្រូវធ្វើយ៉ាងណាមកសំណួរនឹងចប់ហើយបើឆ្លើយត្រូវចប់បើឆ្លើយមិនត្រូវកាត់សេចក្តីទៀតណាញោមចាថ្លៃទី1បុណ្យញោមម្ចាស់ទានហ្នឹងតើធ្វើបុណ្យឧទ្ទិសឲ្យសម្រាប់ពពួកសត្វដែលទៅកើតនៅកន្លែងណាហើយទី2តើម្ចាស់ទានត្រូវធ្វើកិច្ចកម្មយ៉ាងណាខ្លះដើម្បីឲ្យមានអានិសង្សមានធម៌ពលគ្រប់គ្រាន់បញ្ជូនបុណ្យនឹងទៅដល់សូមរតនានិមន្តឆ្លើយផន្តេថេរៈអរគុណណាស់ដែលនិយាយស្ដាប់គ្នាបានចឹងមកសំណួរហ្នឹងចប់ហ៎ញោមអហើយទៅសួរទៀតអត់ឆ្លើយណាកុំមកសំណួរហ្នឹងចប់ហើយលេសួរទៀតឆ្លើយឲ្យត្រូវមកត្រូវត្រូវចាំកាត់សេចក្តីចោះសំខាន់លើម្ចាស់ប៉ុននេះញោមហេងលៀងហ៊ីញោមហ៊ីដកជើងទៅចាំស្ដាប់ស្ដាប់ឲ្យបានឲ្យបានលោកចប់ហើយឯនេះបានបានមិនអីទេព្រោះស្ដាប់អត់សូវឮព្រោះញោមត្រូវតែបានលោកសួរថាក្នុងកន្លែងសត្វទៅកើតទាំង31ហ្នឹងញាតិញោមធ្វើបុណ្យឲ្យហ្នឹងតើធ្វើបុណ្យចំពោះសត្វណាបើនិយាយពីម្ចាស់បុណ្យវិញទោះបីជាអ្នកស្លាប់ទៅកើតកន្លែងណាក៏ដោយចិត្តគាត់គឺឲ្យទៅតែម្ដងអត់មានគិតថាទៅកើតកន្លែងណាកន្លែងណាទេគឺទិសដៅរបស់គាត់ជូនចំពោះញោមឧបាសកឈុនស្រៀងតែម្ដងមែនទេមែនមែនទេមែនមានន័យតាមដឹងថាទៅកើតណាទេប៉ុន្តែខ្ញុំធ្វើបុណ្យនឹងជូនស្វាមីខ្ញុំឈ្មោះឈុនស្រៀងត្មងកើតឯណាកើតទៅខ្ញុំដឹងណាខ្ញុំដឹងទៅជូនគាត់ត្មងមែនទេអត់មែននឹងជាចិត្តរបស់ម្ចាស់បុណ្យចេតនារបស់ម្ចាស់បុណ្យ ប៉ុន្តែកន្លែងទាំង31ហ្នឹងមិនគ្រប់កន្លែងទាំងអស់សុទ្ធតែត្រេកអរបុណ្យបានហ្នឹងមែនទេបើទៅកើតអរូបព្រំ4ជាន់អត់បានមកត្រេកអរបុណ្យទេទៅកើតរូបព្រំ16ជាន់អត់បានមកត្រេកអរបុណ្យទេទៅកើតឋានសួគ៌មានបុណ្យនៅឋានសួគ៌ហើយកើតមនុស្សអត់បានមកត្រេកអរបុណ្យទេដូចគាត់ឥឡូវញោមឈុនស្រៀងឥឡូវនេះបើគាត់កើតជាមនុស្សវិញឥឡូវនៅក្នុងពោះម្ដាយគាត់យើងធ្វើបុណ្យថ្ងៃហ្នឹងគាត់ដឹងទេដឹងហើយអត់អត់ដឹងទេអញ្ចឹងអត់បានមកត្រេកអរបុណ្យទេអាហ្នឹងចម្រើនពរសង្ខេបបញ្ញាប់ចប់សត្វណាទៅកើតនរកក៏អត់បានមកត្រេកអរបុណ្យសត្វណាទៅកើតតិរច្ឆានក៏អត់បានមកត្រេកអរបុណ្យចុងសត្វណាត្រេកអរបុណ្យបានគឺកំណើតបេតវិស័យប្រតតោបជីវិកៈកំណើតហ្នឹងគឺកំណើតដែលអាចត្រេកអរបុណ្យបានអញ្ចឹងខ្ញុំកណាប្រគេនព្រះមហាថែថាសត្វដែលអាចត្រេកអរបុណ្យបានគឺប្រតតោបជីវិកៈបើមហាថែចង់ត្រេកអរបុណ្យពុទ្ធបរិស័ទអីបានប្រាថ្នាទៅកើតកន្លែងនោះទៅអាហ្នឹងដឹងតែបានហើយហើយមហាថែសួរទៀតថាអីចុះធ្វើម៉េចទៅដើម្បីឲ្យបានដល់អ្នកស្លាប់ដើម្បីឲ្យបានដល់អ្នកស្លាប់ម្ចាស់បុណ្យទាំងអស់ដឹកនាំដោយញោមឧបាសិកាហេងលៀងហ៊ីគាត់ត្រូវមានកិច្ចពីរនេះកិច្ចសំខាន់ណាញោមចាស់បុណ្យដល់ចាប់ឲ្យបានមានកិច្ចពីរដែលយើងត្រូវធ្វើសម្រាប់ថ្ងៃនេះនិងថ្ងៃស្អែកបើពីរនឹងធ្វើមិនបានទេមិនសង្ឃឹមបានបុណ្យកុសលដល់ញោមប្រុសទេបើពីរនឹងធ្វើបានអានឹងសង្ឃឹមឲ្យកិច្ចនឹងសំខាន់ណាស់ទី1ឲ្យឈ្មោះថាអចិន្នកិច្ចកិច្ចសន្សំសន្សំអីគឺសន្សំបុណ្យសន្សំបុណ្យពីណាអ្នកសន្សំសន្សំខ្លួនឯងដោយមកកម្មវិធីបុណ្យจะមានទាំងប្រសង់ចម្រើនព្រះបរិត្ត7អង្គទេសនាពីមានអាចារ្យមានអ្នកស្មូតព្រំមានញាតិញោមភ្ញៀវកិត្តិយសទាំងអស់មានពិនពៀតរនាតកងស្គរមានមេក្រូចុងភៅច្រើនណាស់តែអ្នកដែលសន្សំបុណ្យសម្រាប់ឧទ្ទិសជូនញោមឈុនស្រៀងមានតែក្រុមគ្រួសារកូនចៅរបស់គាត់អាហ្នឹងកិច្ចអចិន្នកិច្ចកិច្ចសន្សំសន្សំអីគឺសន្សំបុណ្យខ្លួនយើងកន្លែងហ្នឹងចម្រើនពរបញ្ជាក់ថាកុំច្រឡំថាមានប្រសង់មួនមកអីស្រាប់តែប្រសង់នឹងសូត្រធម៌ទៅឧទ្ទិសបុណ្យជូនញាតិយើងជំនួសយើងអត់មានជំនួសទេអត់មានមកសូត្រធម៌ជំនួសយើងសូត្របានច្រើនទៅបុណ្យវាបានដល់ញាតិមិត្តយើងស្លាប់ក្នុងច្រើនអត់ទេដល់មិនដល់អ្នកស្លាប់សំខាន់គឺម្ចាស់បុណ្យមានកិច្ចពីរទី1អចិន្នកិច្ចកិច្ចសន្សំបុណ្យខ្លួនឯងកិច្ចអីខ្លះទៅសន្សំបុណ្យនមស្ការបរតនត្រ័យដោយចិត្តជ្រះថ្លាសន្សំបុណ្យមួយនមស្ការភ្លាមឧទ្ទិសបុណ្យភ្លាមក៏បានដែរហ្នឹងមួយងាកមកសមាទានសិលសមាទានសិលចប់ភ្លាមបុណ្យដែលខ្ញុំបានធ្វើកើតចេញពីការសមាទានសិលឧទ្ទិសជូនចំពោះញោមញោមអីឈុនស្រៀងមកទិសជូនខ្លួនឯងកូនចៅណាទិសជូនទៅស្ដាប់ប្រសង់ចម្រើនព្រះបរិត្តចប់ក៏ទិសបានស្ដាប់លោកទេសនាចប់ក៏ទិសបានប្រគេនភេទជ្ជៈប្រសង់រួចហើយក៏យើងទិសបានដែរអាកិច្ចទាំងអស់ហ្នឹងហើយគេហៅថាកិច្ចសន្សំធ្វើដោយគោរពជាមួយព្រះពុទ្ធក្តីជាមួយព្រះសង្ឃក្តីជាមួយអ្នកមានសិលក្តីតាមរយៈការគោរពក្តីការប្រគេនទានការជូនទានក្តីសេចក្តីល្អដែលកើតចេញពីការប្រគេនការជូនទាននោះគឺយើងឧទ្ទិសជូនទៅដល់ញាតិយើងបានដល់បានទេញោមអាទី1ហ្នឹងអាហ្នឹងគេហៅថាចិនកិច្ចកិច្ចសន្សំសន្សំបុណ្យខ្លួនឯងហើយចុះប្រសង់មកធ្វើអីចុងប្រសង់ជាស្រែបុណ្យមានន័យថាប្រសង់ជាកម្មបត្តិសម្រាប់ឲ្យយើងជ្រះថ្លាដើម្បីកើតចិត្តជ្រះថ្លាប្រគេនទេវត្ថុចំពោះប្រសង់ឲ្យកើតបុណ្យនៅក្នុងចិត្តរបស់យើងហើយទានដែលយើងធ្វើជាមួយប្រសង់ហ្នឹងឧទ្ទិសជូនទៅដល់អ្នកស្លាប់អ្នកស្លាប់គេត្រេកអរបានបើធ្វើជាមួយអ្នកអត់សិលអ្នកស្លាប់អត់ត្រេកអរបុណ្យទេហ្នឹងកន្លែងហ្នឹងដែលយើងត្រូវការប្រសង់ខ្វះមិនបានតែកុំច្រឡំថាប្រសង់អ្នកឧទ្ទិសបុណ្យដល់បានទេនងយាយដល់បានទេបានញឹមសុបួលចាត់របូតថ្មិញមកមកស្និតហ្នឹងមួយទី2 ពេលបានបុណ្យកុសលហើយបង្អោនចេតនាឧទ្ទិសខ្លួនឯងជូនទៅដល់អ្នកស្លាប់តែពីរប៉ុណ្ណឹងឯងសរុបមកវិញឆាប់ចប់ភ្ញៀវមកទី1សំបុណ្យឲ្យមាននៅក្នុងចិត្តបន្ទាប់ពីមានបុណ្យហើយទី2បង្អោនចេតនាឧទ្ទិសជូនចំពោះស្វាមីចំពោះលោកឪពុកចំពោះជីតាដោយខ្លួនឯងឧទ្ទិសខ្លួនឯងអញ្ចឹងសង្ខេបប៉ុណ្ណឹងប្រគេនព្រះមហាថែថាដើម្បីឲ្យបានបុណ្យដល់អ្នកស្លាប់ម្ចាស់បុណ្យមានកិច្ចពីរទី1សន្សំបុណ្យដោយខ្លួនឯងបន្ទាប់ពីបានបុណ្យហើយបង្អោនចេតនាឧទ្ទិសជូនចំពោះអ្នកមានគុណរបស់ខ្លួនបើកិច្ចពីរប៉ុណ្ណឹងបានត្រឹមត្រូវហើយអានឹងយើងមានសង្ឃឹមហើយពីព្រោះនៅមួយទៀតនោះគឺអ្នកស្លាប់ទៅញោមប្រុសត្រូវមកត្រេកអរបុណ្យបើគាត់ត្រេកអរបុណ្យបានដល់គាត់បើគាត់មិនបានត្រេកអរបុណ្យទេញាតយើងផ្សេងទៀតដែលមកត្រេកអរបុណ្យយើងនោះយើងឧទ្ទិសទៅទាំងអស់ទៅញាតមួយត្រេកអរមិនបានញាតមួយទៀតត្រេកអរបានចឹងបើម្ចាស់បុណ្យធ្វើប្រកបដោយកិច្ចពីរនឹងហើយសង្ឃឹមញញឹមទុកក្នុងចិត្តបុណ្យយើងបានធ្វើបុណ្យយើងបានបំពេញនឹងបានជាប្រយោជន៍ដល់ញាតិរបស់យើងខ្ញុំកណាប្រគេនមកប៉ុណ្ណេះសូមនិមន្តបានជ្រាបសាធុកឡោសិវៀងវៃឆ្លាតក្នុងការដោះស្រាយនិងបំព្រួញសេចក្តីឲ្យខ្លីល្មមស្ដាប់បានហើយតាមពេលតាមវេលាមិនជជែកដណ្ដឹងសួរបន្តទៅទៀតទេតាមពិតនៅមានអត្ថន័យច្រើនណាស់ដែលត្រូវសួរប៉ុន្តែពេលវេលាមានកំណត់ឱកាសត្រូវបំពេញដូច្នេះហើយញាតិញោមក្នុងខណៈនេះដែលហៅថាឫសគល់នៃបុណ្យគឺកតញ្ញូតួរបស់បុណ្យគឺចេតនាសេចក្តីជ្រះថ្លាបំពេញបុណ្យដោយកាយដោយវាចាដោយចិត្តប្រព្រឹត្តទៅព្រមហើយបានបំពេញទាំងអបាលមានទាំងទានសិលភាវនាឲ្យផលលោកសម្ដែងថាទី1បញ្ញាភិវឌ្ឍនោបុណ្យនឹងនាំឲ្យចម្រើនសម្បត្តិសមិច្ឆន្តាសម្បត្តិមនុស្សសម្បត្តិទេពតាសម្បត្តិព្រះនិព្វានរមែងចម្រើនមានដល់បុគ្គលដែលមានកតញ្ញូកតវេទីតាធម៌សុខោបញ្ញសៈវិបាកោផលរបស់បុណ្យពូលគឺសេចក្តីសុខអនុមោទនាព្រះសទ្ធម្មទេសនាបច្ឆាវិសជ្ជនាមកប៉ុណ្ណេះសូមបានជាឧបនិស្ស័យទានសិលភាវនាសម្រាប់ដល់ញោមឧបាសកឈុនស្រៀងសូមលោកអនុមោទនាឲ្យបានដល់នៅសេចក្តីសុខចុះសេចក្តីល្អដែលញោមជាភរិយាកូនប្រុសកូនស្រីចៅប្រុសចៅស្រីបំពេញទាំងអបាលមានសូមឲ្យជាអលង្ការជាកំផែងជាក្រាស់ពេជ្របិទបាំងរារាំងភយន្តរាយទាំងឡាយទាំងពួងឲ្យវិនាសបាត់ទៅសុខជាលាភជ័យញាតិញោមប្រុសស្រីចូលរួមទាំងអបាលមានសូមបរិបូរណ៍ទៅដោយដៃជះសេរីសួស្តីគ្រប់ប្រការគិតអ្វីប្រាថ្នាអ្វីបានសម្រេចដូចបំណងប៉ងប្រាថ្នាកំបីគ្លៀងគ្លាតឡើយអនុមោទនាអយ៉ាងធម្មទេសនានិធិតាប្រធតទេសនាបច្ឆាវិសជ្ជនាមានប្រការៈប្រមាណប៉ុណ្ណេះសន្មតថាចប់អេវ៉ាំង